តើអ្នកណានឹងចុះទៅខេត្តណាក្រោយការបោះឆ្នោតនឹងត្រូវរៀបចំឡើងវិញព្រោះអ្នកខ្លះនឹងបន្តអ្នកខ្លះមិនបន្តហើយបើទោះបីជារដ្ឋាភិបាលនៅក្រុងគេហៅថាក្រុមធីមចាស់បន្តក៏ត្រូវរៀបចំក្រុមធីមថ្មីក៏ត្រូវរៀបចំដើម្បីធ្វើឲ្យមានសមាជិករដ្ឋាភិបាលទៅតាមចុះជួយតាមខេត្តចុះជួយតាមខេត្តនេះនេះបន្តទៀតដែលនេះគឺជាការផ្សារភ្ជាប់ខ្លួនជាមួយនឹងដំណើរការជីវដំណើរការទាំងមូលរបស់ជាតិហើយជាពិសេសផ្សារភ្ជាប់ខ្លួនជាមួយនឹងមូលដ្ឋានដើម្បីជំរុញអនុវត្តហើយនៅពេលក៏មកនេះយុទ្ធសាស្ត្រចតុកោណដែលបាន អនុវត្តបួនដំណាក់កាលហើយនៅត្រូវបានផ្លាស់ប្ដូរទៅជាយុទ្ធសាស្ត្របញ្ចកោណគឺមានមុំ5មិនមែនមុំ4ទេព្រោះយើងបានបន្តបានចាប់ផ្ដើមអនុវត្តក្នុងរយៈមួយអាណត្តិនៅយុទ្ធសាស្ត្រត្រីកោណបន្តទៅយើងអនុវត្តនៅយុទ្ធសាស្ត្រចតុកោណទី1ទី2ទី3ទី4ឥឡូវយើងចាប់ខាងមុខនេះ យើងនឹងឈានទៅរៀបចំឥឡូវកំពុងតែរៀបចំហើយយុទ្ធសាស្ត្របញ្ចកោណដែលក្នុងនោះគឺវាប្រមូលនៅធាតទាំងឡាយដែលមានក្នុងយុទ្ធសាស្ត្រចតុកោណជាមួយនឹងការបញ្ចូលធាតថ្មីទៅក្នុងនោះថែមទៀតណាយើងនិយាយមុនបន្តិចទៅចុះព្រោះវាគង់តែនៅដល់ពេលនោះ ហើយយើងបង្ហើបពីកម្មវិធីនយោបាយរបស់យើងទុកជាស្រេចទុកជាស្រេចនេះជាដំណើរការរបស់យើងមិនធ្វើរបៀបកញ្ឆក់កណ្ដៀតទេកញ្ឆក់កណ្ដៀតទេ